សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel meiyun Easy Chinese ដែលជា Channel មួយផ្ដល់នូវចំណេះដឹងទាក់ទងនឹងការរៀនភាសាចិនចំពោះអ្នកដែលបានចូលមើលវីដេអូសូមជួយចុច Subscribe Channel របស់ខ្ញុំម្នាក់មួយផងបើសិនជាគាំទ្រឲ្យមានការផលិតនៅវីដេអូមេរៀនថ្មីៗជាបន្តទៀតសម្រាប់វីដេអូមេរៀននៅក្នុងថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញអំពីពាក្យសត្វជាភាសាចិនចំនួន61ពាក្យដោយសារតែពាក្យនៅក្នុងមេរៀននេះមានចំនួនច្រើនដូច្នេះខ្ញុំក៏បំបែកជាពីរវីដេអូដោយវីដេអូភាគទី1មានចំនួន30ពាក្យហើយវីដេអូភាគទី2មានចំនួន31ពាក្យឥឡូវតោះយើងចាប់ផ្ដើមមេរៀនភាគទី1ចំនួន30ពាក្យទី1សត្វឆ្កែភាសាចិនហៅថាកោកោទី2សត្វជ្រូកភាសាចិនហៅថាជូជូទី3សត្វគោភាសាចិនហៅថានាវនាវទី4គោយកទឹកដោះភាសាចិនហៅថាណាយនាវណាយនាវទី5ក្របីភាសាចិនហៅថាសួយនាវសួយនាវទី6ក្របីទឹកភាសាចិនហៅថាស៊ីនាវស៊ីនាវទី7ឆ្មាភាសាចិនហៅថាម៉ៅម៉ៅទី8សត្វកណ្ដុរភាសាចិនហៅថាឡោស៊ូឡោស៊ូទី9សត្វខ្លាភាសាចិនហៅថាឡោហ៊ូឡោហ៊ូទី10សត្វសេះភាសាចិនហៅថាម៉ាម៉ាទី11សេះបង្កង់ភាសាចិនហៅថាប៉ានម៉ាប៉ានម៉ា
ទី12ដំរីទឹកភាសាចិនហៅថាហឿម៉ាហឿម៉ា13សត្វតោភាសាចិនហៅថា狮子狮子14សត្វដំរីភាសាចិនហៅថាតាសៀងតាសៀង15សត្វទន្សាយភាសាចិនហៅថា兔子兔子16សត្វកវែងភាសាចិនហៅថាឆាងជីងលូឆាងជីងលូ17សត្វស្វាភាសាចិនហៅថាហូជឺហូជឺ18សត្វខ្លាឃ្មុំសខ្មៅភាសាចិនហៅថាសងម៉ៅសងម៉ៅ19ខ្លាឃ្មុំទឹកកកភាសាចិនហៅថា北极熊北极熊20ក្តាន់ភាសាចិនហៅថាលូលូ21ក្រពើភាសាចិនហៅថាអយូអយូ22សត្វបក្សីភាសាចិនហៅថាញ៉ៅញ៉ៅ
23សត្វមាន់ភាសាចិនហៅថាជីជី24សត្វទាភាសាចិនហៅថាយ៉ាយ៉ា25ព្រាបភាសាចិនហៅថា个子个子26សត្វចាបភាសាចិនហៅថា麻雀麻雀27សត្វទីទុយភាសាចិនហៅថាម៉ៅថោយីងម៉ៅថោយីង28សត្វឥន្ទ្រីភាសាចិនហៅថាឡោយីងឡោយីង29សត្វសេកភាសាចិនហៅថាអ៊ីងអ៊ូអ៊ីងអ៊ូ30សត្វក្ងោកភាសាចិនហៅថាខុងឈៀខុងឈៀឥឡូវការបង្ហាញនៅពាក្យសត្វទាំង30ពាក្យក៏បានមកដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការទស្សនាវីដេអូមេរៀនតាំងពីដើមរហូតដល់ចប់យើងនឹងជួបគ្នានៅវីដេអូមេរៀនក្រោយៗទៀតសូមអរគុណសូមជម្រាបលា